ចៅធីឈោស្ងៀមធ្វើអីជីកឲ្យលឿនថ្ងៃនេះមិនជីកឲ្យរៀបស្មើទេកុំគិតយកប្រេងសំបីតែមួយមកជីកចង់ប្រញាប់ឲ្យរួចចង់កាត់ផ្ដាច់សរសៃឈាមភ្នំអញនឹងជីកឲ្យស្អាតឲ្យត្រង់ដូចបន្ទាត់ថ្ងៃនេះមិនមែនជីកគ្រឹះទេអញកំពុងវាស់មឈូសឯងកន្លះខែក្រោយក្រុមសំណងដែលវាងដាពីរកមកធ្វើការលឿនមែនឬក៏ព្រោះចង់លាក់ឡានខុសច្បាប់គេខំប្រឹងឲ្យរួចពីការណាស់មិនអាចបដិសេធបានវាងដាពីវចំលើជញ្ជាំងនេះដែកដែលគេដាក់ប្រហែលធំជាងមេដែលខ្ញុំទៅទៀតក្នុងគំនិតគាត់បើជញ្ជាំងក្រាស់ដែកធំនោះរឹងដូចថ្មគ្មានអ្នកណារុះតែគាត់មិនយល់អំណាចធម្មជាតិមិនមែនទប់ដោយកម្លាំងទេរវាងជញ្ជាំងនិងភ្នំមានចន្លោះប្រហែល80សង់ទីម៉ែត្រនេះជាកន្លែងសម្រាប់ចាក់បំពេញថ្ងៃនេះការងារខ្ញុំគឺចាក់បំពេញចន្លោះនេះអ្នកត្រួតពិនិត្យសក់លឿងជញ្ជាំងស្ងួតហើយដល់ពេលចាក់ទូរស័ព្ទទៅបងធំបៀវឲ្យគេរៀបចំរថយន្តនិងថ្មហើយយកបំពង់រលុកដែលមានរន្ធពីរបាច់មកសម្ភារៈមកដល់ខ្ញុំចាប់ផ្ដើមធ្វើការភ្លាមឯងថាអីថ្មក្រាបំពង់បង្ហូរទឹកឡាវធីឯងឈួតហើយមែនទេឲ្យខ្ញុំទៅទិញថ្មគ្រួសមកចាក់ចន្លោះអីនេះជាជញ្ជាំងការពារទឹកកាត់ភ្នំហើយមានទឹកក្រោមដីក្រោយជញ្ជាំងត្រូវចាក់ថ្មគ្រួសកន្លះម៉ែត្រធ្វើជាស្រទាប់ទឹកនឹងចេញមកហូរតាមថ្មគ្រួសចូលបំពង់បង្ហូរក្រោមហើយថាបញ្ចេញបើមិនចាក់ថ្មគ្រួសទឹកក្រោមដីមិនចេញជញ្ជាំងនេះនឹងដួលដោយសម្ពាធទឹកអីយ៉ាឯងគិតថាខ្ញុំល្ងងឬឯងឃើញបងប៊ីវមានលុយចង់រកស៊ីជាមួយអ្នកលក់ដើម្បីយកកម្រៃពីថវិកាសម្ភារៈខ្ញុំបានប្រាប់ហើយច្បាប់គឺច្បាប់នេះបើគ្មានស្រទាប់ទឹកជ្រាបទេខ្ញុំមិនចាក់ទេឯងឈប់អញ្ចឹងឯងចាំខ្ញុំនឹងទូរស័ព្ទទៅបងមើលថាឯងហ៊ានទារកម្រៃនៅមុខគាត់ទេចៅថៃឯងធ្វើអីទៀតឃ្លាំងខ្ញុំត្រូវការដំបូលឲ្យហើយឥឡូវឯងថាត្រូវការថ្មគ្រូ10ប្រទេសលោកវាងបើជញ្ជាំងមិនចាក់ថ្មគ្រូទេស្មើនឹងកាត់ផ្លូវទឹកភ្នំបើដល់រដូវភ្លៀងទឹកជាប់ក្រោយជញ្ជាំងនេះមិនរួចខ្ញុំជាអ្នកជំនាញត្រូវធ្វើតាមច្បាប់ហាហាហាច្បាប់តែដីខ្ញុំពាក្យខ្ញុំគឺជាច្បាប់ឯងខ្វាក់ឬទៅមើលជញ្ជាំងនេះក្រាស់ប៉ុណ្ណាបៃតងដែកកន្លះម៉ែត្រមិនមែនតែទឹកទេសំបីតែគ្រាប់បែកក៏ត្រូវ2ម៉ោងឯងថាទឹកអាចរុញវាដួលចៅថៃស្ដាប់ខ្ញុំឥឡូវថ្មគ្រូមួយរទេះតម្លៃប៉ុន្មាន3010ប្រទេសគឺ30000រោងសាច់ខ្ញុំលក់សាច់ខ្ញុំលក់ថ្មគ្រូឲ្យអ្នកដទៃយកលុយមិនប្រសើរហេតុអីត្រូវចាយ30000ចាក់ក្នុងរុនឥតប្រយោជន៍តែសំឡេងកាលពីកន្លះខែមុនខ្ញុំជីកគ្រឹះថ្មខ្ញុំបានរៀបចំវ៉ាចេខូចដែលគេកោដោយភ្នំតូចពណ៌ក្រហមងងឹតនោះធុម្ទេសក្រហមដែលភ្លឺចែងចាំងក្រោមពន្លឺថ្ងៃនោះមិនមែនជាដីទេមានដីរួចហើយមិនប្រើឯងនឹងខ្ញុំទៅទិញគ្រោះមកវិញឯងមិនយកខ្ញុំធ្វើជាមនុស្សល្ងាចប្រើដីស្រែនោះទៅខ្ញុំចាំតែពាក្យគាត់នេះហើយប៉ុន្តែខ្ញុំមិនអាចឆ្លើយភ្លាមខ្ញុំត្រូវតែធ្វើពុតជាមិនព្រមលោកអ្នកគ្រប់គ្រងវាងដីនោះហៅថាដីស្លាប់ស្អិតពេកមិនជ្រាបទឹកបើឯងយកវាទៅចាក់បំពេញទឹកមួយដំណក់ក៏មិនក្រោយជញ្ជាំងនឹងក្លាយជាថងនេះជារឿងហាមឃាត់ធំមិនជ្រាបទឹកហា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 ល្អល្អអញត្រូវការតែមិនជ្រាបទឹកទេបងប្រុសដែលថាឯងកើតមកជាអ្នកបើកអេស្កាវ៉ាត័រឯងនៅតែមិនព្រមទទួលឯងដាក់ខួរក្បាលបន្តិចខ្លាំងរបស់ឯងនេះប្រើសម្រាប់ដំឡើងឧបករណ៍ច្បាស់លាស់ក្នុងនោះមិនត្រូវមានសំណើមបន្តិចឥឡូវឯងប្រាប់អញថាដីនោះមិនជ្រាបទឹកមួយដំណក់ទេមិនជ្រាបទឹកតតែសោះអញ្ចឹងនៅនិយាយរឿងអីប្រើដីភក់ក្រហមនេះទៅមិនត្រឹមតែចាក់បំពេញឯងត្រូវចាក់ឲ្យណែនណានទាំងណែនឲ្យតែទឹកមួយដំណក់មិនជ្រាបចូលបានបញ្ហាសំណើមក្នុងឃ្លាំងរបស់នឹងត្រូវដោះស្រាយអស់ហើយសន្សំប្រាក់សម្ភារៈបាន30000នេះហៅថាបានសម្រេច2ក្នុង1ហួងម៉ៅឯងមើលវាឲ្យជាប់ឲ្យវាប្រើដីភក់ម្ទេសក្រហមបើទឹកមួយដំណក់ជ្រាបតាមស្នាមបាត់ជញ្ជាំងធ្វើឲ្យខូចទំនិញរបស់ឯងអញនឹងយកឯងមកសួរទុកចិត្តបងប៊ីវខ្ញុំនឹងមើលវាមិនដប់ភ្នែកហើយឬនៅចៅទីងអញចំណាយលុយទិញកម្លាំងឲ្យធ្វើយ៉ាងណាក៏ធ្វើយកដីភក់ម្ទេសក្រហមចាក់បំពេញឲ្យណែនណានទាំងណែនអញហ៊ានដាក់ថ្មជ្រាបទឹកមួយដុំចូលក្នុងនោះថ្ងៃនេះអញនឹងបុកឡានខូចរបស់អញឲ្យរៀបស្មើគាត់គិតតែពីក្នុងជញ្ជាំងមិនឲ្យមានទឹកប៉ុណ្ណោះតែគាត់មិនយល់តតែទឹករាប់សែនតោនត្រូវបិទចិត្តនៅក្រៅជញ្ជាំងកម្លាំងនោះអាចបំផ្លាញអ្វីទាំងអស់គាត់យកដីក្រហមដែលគ្មានទឹកធ្វើជាសម្ភារៈស្នូលសម្រាប់បន្ទាយនេះលោកថៅកែវាងលោកជាម្ចាស់លោកចេញលុយខ្ញុំចង់ឲ្យខ្ញុំបំពេញដីក្រហមខ្ញុំក៏ធ្វើមានរឿងអីកុំមកបន្ទោសខ្ញុំគឺបន្ទោសឯងខ្ញុំបន្ទោសតែហេតុអីមិនឃើញដីល្អបែបនេះធ្វើការឲ្យលឿនវាងដាប៊ីវឯងចង់ការពារសំណើមឯងចង់វិធីថោកបំដើម្បីរក្សាទំនិញខ្មៅដែលមើលខ្ញុំនឹងបំពេញតម្រូវការឯងទាំងអស់ខ្ញុំមិនបើកម៉ាស៊ីនត្រជាក់ក្នុងកាប៊ីនទេវាស៊ីប្រេងច្រើនហើយកាត់បន្ថយថាមពលម៉ាស៊ីនការងារបន្ទាប់ខ្ញុំត្រូវការម៉ាស៊ីន Volvo X210 នេះបញ្ចេញកម្លាំងធារាសាស្ត្រអត្ថបម៉ាចៅធីឯងស្ដាប់ខ្ញុំឲ្យច្បាស់បងប៊ីវប្រាប់ថាដីនេះត្រូវតែបិទចិត្តបើឯងហ៊ានទុកចន្លោះខ្ញុំនឹងកាត់ប្រាក់ឯងកន្លះខែយកទេដីនេះស្អិតពេកខ្ញុំមិនធ្វើដោយការងារធម្មតាខ្ញុំមិនបោះដីចុះត្រង់ខ្ញុំបើកដាក់ធុងដោយប្រយ័ត្នប្រយែងចាក់ទៅលើបាតរណ្ដៅខ្ញុំចាក់តែស្រទាប់ប្រហែល30សង់ទីម៉ែត្ររួចឈប់ភ្លាមមានច្បាប់មួយហៅថាបង្រួមស្រទាប់តែថ្ងៃនេះខ្ញុំមិនគ្រាន់តែបង្រួមទេខ្ញុំចង់ឲ្យវាចេញខ្ញុំបើកដាក់ធុងបញ្ច្រាស់ទាំងស្រុងប្រើខ្នងដៃធំទូលាយខ្ញុំដូចជាងដែកមិនចេះនឿយវីដីក្រហមយ៉ាងខ្លាំងទឹកនៅក្នុងដីត្រូវសម្ពាធដ៏គួរឲ្យខ្លាចត្រូវបង្ខំឲ្យចេញមកដីដែលរលុងពីមុនក្រោមសម្ពាធខ្លាំងវាស្អិតជាប់គ្នាភ្លាមនេះហើយជាការបង្រួមនេះជារូបវិទ្យាដើមបំផុតនិងជាការសង្កត់ដ៏សាហាវបំផុតរៀបស្មើដូចកញ្ចក់ពណ៌ក្រហមចាស់រឹងណាស់ទៅជន់ចុះមិនដានជើងសោះ។ បងប៊ីមើលចុះកូននេះឯងវាឲ្យស្លូតហើយធ្វើការខំប្រឹងណាស់ចុះឯងត្រូវវាសង្កត់ឲ្យរឹងជាងផ្លូវស៊ីម៉ងទៀតអោហូចៅថេជំនាញឯងមិនមែននិយាយលេងទេពូកែណាស់រឹងរហូតដល់ទឹកមួយដំណក់ចូលមិនបងប៊ីឃ្លាំងនេះគ្មានសំណើមទៀតហើយបន្តធ្វើទៅទិញបារេនៅផ្សារមែនហើយទឹកមួយដំណក់ចូលមិនរួចនេះហើយជាលក្ខណៈដេហុងវាខូខើវាផ្ដាច់ការវាមិនទុកផ្លូវឲ្យអ្នកណាទឹកក្រោមដីក្នុងភ្នំនេះពីមុនហូរចេញតាមគល់ភ្នំដូចភ្នំកំពុងដកដង្ហើមតែឥឡូវខ្ញុំប្រើដេហុងឆ្ដែលមិនអាចបំបែកបានដូចស៊ីម៉ងបិទរន្ធច្រមុះភ្នំឲ្យជាប់ទឹកចេញមិនរួចទេនឹងនៅក្នុងជញ្ជាំងកម្ពស់5 1ម៉ែត្រនេះប្រមូលភ្នំបន្តិចម្ដងលើកម្ពស់ទឹកយឺតមួយថ្ងៃពីរថ្ងៃប្រហែលមិនឃើញអ្វីតែពេលរដូវវស្សាបើមានភ្លៀងធ្លាក់3ថ្ងៃជាប់គ្នាទឹកភ្នំទាំងមូលនឹងហូរមកទីនេះគ្មានផ្លូវចេញពេលនោះរវាងដេហុងក្រោយជញ្ជាំងនិងភ្នំនឹងកើតជាថង់ទឹកសម្ពាធរាប់ពាន់តោនទឹកគ្មានរាងតែពេលទឹកត្រូវបង្ខាំងដល់ដែនកំណត់កម្លាំងដែលវាផ្ទុះចេញអាចហែកខ្សែការពារដែករបស់មនុស្សបានអេវ៉ាងដាប៊ីនៅតែគិតថាជាការការពាររបស់ខុសច្បាប់របស់វាជាការធានារ៉ាប់រងដាច់ខាតខ្ញុំឃ្លានពោះទ្រាំនឹងការឈឺចង្កេះយ៉ាងខ្លាំងការបំពេញជញ្ជាំងកម្ពស់6ម៉ែត្រទៅចប់សពគ្រប់រណ្ដៅជម្រៅ80សង់បានបាត់បង់ជំនួសដោយផ្ទៃដីក្រហមរលោងរឹងដូចដែកវាជាប់នឹងជញ្ជាំងការពារយ៉ាងណែនដូចបារីដែលដុះលើជញ្ជាំងល្អឥតខ្ចោះគ្មានស្នាមអ្វីគ្មានចន្លោះតតែនេះជាទំនប់ទឹកក្រោមដីពិតប្រាកដខ្ញុំចេះដីភពខ្ញុំក៏ចេះផ្លូវស្ថានសួគ៌ដែររឿងក្រោមដីនេះខ្ញុំបានរៀបចំឲ្យអ្នករួចហើយទេវតាក៏ជួយមិនរួចដែរបងប្អូនមើលបងប្អូនពិនិត្យខ្លួនឯងនេះធ្វើរហូតដល់ម៉ោង9យប់ម្សិលមិញខ្ញុំមើលវាពេញមួយថ្ងៃហេអាបងប៊ីមើលរឹងដូចសម្បកអណ្ដើកអស្ចារ្យណាស់ហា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 ចៅធីធ្វើបានល្អខ្ញុំគិតថាអ្នកនឹងបោកខ្ញុំមិននឹកស្មានថាអ្នកធ្វើការស្ដាប់បង្គាប់ម្លេះការលាបនេះអស្ចារ្យណាស់ទឹកមួយដំណក់ក៏ចូលមិនរួចដែរទាំងការពីសំណើមរបស់ខ្ញុំល្អឥតខ្ចោះហើយលោកវ៉ាងតាមកិច្ចសន្យាគ្រឹះត្រូវបានជីករួចរុនក៏ត្រូវបានបំពេញដោយអ្នកពិនិត្យរួចហើយតាឡានខ្ញុំអាចបើកចេញបានទេហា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 ខ្ញុំនិយាយពិតចុះហាត់លេខាយករបស់ចាស់របស់អ្នកចេញពីទីនេះអ្នកមិនដឹងទេថាអ្វីដែលអ្នកចុះហាត់លេខាវាជាអ្វីដែលខ្ញុំនឹងប្រើនៅការិយាល័យភូមិសាស្ត្រនិងសុវត្ថិភាពជាអត្តសញ្ញាណការពារដ៏ល្អឥតខ្ចោះអ្នកបង្ខំខ្ញុំឲ្យប្រើភពហើយអ្នកក៏ពិនិត្យទទួលយកដោយជញ្ជាំងនេះដួលសម្រាប់មនុស្សកំហុសទាំងអស់គឺរបស់អ្នកវាងការប្រព្រឹត្តខុសច្បាប់និងការទទួលគ្មានអ្វីទាក់ទងនឹងខ្ញុំចៅសូម្បីតែការទទួលខុសត្រូវលើការសាងសង់ក៏មិនដល់នេះជាសាលក្រមស្លាប់ដែលអ្នកដាក់ឲ្យខ្លួនឯងល្មមហើយយកកូនសាឡានរបស់អ្នកចេញចាំពេលឃើញឡានខ្ញុំនៅក្នុងក្រុងចូលដើរផ្លូវផ្សេងប្រាក់30000នេះចាត់ទុកជាមេរៀនសម្រាប់អ្នកកុំទៅរករឿងអ្នកដែលអ្នកមិនអាចទ្រាំបានហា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 នេះជាកម្លាំងចិត្តឲ្យខ្ញុំរស់ហើយក៏ជាសេចក្តីថ្លៃថ្នូរចុងក្រោយរបស់ខ្ញុំចៅធាក្នុងនាមជាអ្នកមានជំនាញខ្ញុំមិនចាំបាច់ងាកក្រោយមិនចង់ឃើញមុខគេឈ្នះហើយធំក្រោយទេនៅសល់តិចដល់រដូវភ្លៀងធ្លាក់ច្រើនភ្លៀងរដូវក្តៅឆ្នាំនេះនឹងខ្លាំងជាងគេក្នុងរយៈពេលបាងដាប៊ីសបាយនឹងខែចុងក្រោយនេះទៅមេឃថ្ងៃនេះចម្លែកណាស់វាកំពុងទប់ភ្លៀងកាន់តែទប់យូរភ្លៀងធ្លាក់កាន់តែខ្លាំងមើលចុះបើធ្លាក់ម្ដងនេះខ្លាចលៀងភ្នំអស់បាត់ឆ្វេងបន្តិចដើម្បីចតទាំងអស់នេះវាងដាប៊ីរកតាមផ្លូវក្រោមនាំចូលពីតំបន់ឆ្នេរដោយខុសច្បាប់គ្រឿងបន្លាស់ទាំងនេះមិនត្រូវប៉ះទឹកទេប៉ាសាមបន្តិចនៅខាងក្នុងអេឡិចត្រូនិកនិងប្រអប់លេខនឹងខូចខាតអស់នឹងហើយជាមូលហេតុតែគាត់បង្ខំខ្ញុំឲ្យធ្វើគ្រឹះឲ្យជ្រាបទឹកមួយដំណក់ក៏គ្មានបង6ទំនិញនេះបើលក់ចេញបានយ៉ាងហោចណាស់5លានជាដុំនេះទេថាអីស្ងួតគ្មានសំណើមបន្តិចទេហាហាហ៊ូម៉ៅមើលចៅធីវខ្ញុំដល់គាត់បាន30000ហើយឲ្យគាត់ធ្វើការឥតគិតគាត់គិតថាខ្លួនយកដីឥដ្ឋក្រហមមកធ្វើជញ្ជាំងឥឡូវជញ្ជាំងស្ងួតអាចឲ្យពេលទំនិញទាំងអស់ចេញខ្ញុំយកលុយទៅទិញឡង់រើរថយន្តថ្មីនោះហើយបងប៊ីឆ្លាតចាប់គាត់ជាប់មិនរួចខ្ញុំកំពុងរៀបចំដីស្រែឲ្យកសិករប៉ុន្មានគ្រូដើម្បីដាំដើមប៉ែថ្មីរដូវស្លឹកឈើការងារនេះខ្វក់ហើយនឿយហត់ប្រាក់តិចតែខ្ញុំគ្មានជំរឿទេធនាគារទូរស័ព្ទមកដាស់តឿន3ដងក្នុងមួយថ្ងៃខ្ញុំត្រូវវិលដូចកង់វឹកហាត់ដេកមិនដល់5ម៉ោងក្នុងមួយថ្ងៃឃ្លានក៏ខំនំបងត្រជាក់ពីស្រេកក៏ផឹកទឹកប្រឡាយលោកចៅមិនទាន់ដេកទេចាងតែធ្វើការរួចហើយហៀបនឹងដេកជំនាញពិតជាគ្មានពីមិនខាត់ដេកមួយអ៊ីងទេរៀបស្មើដូចផ្ទៃទឹកមិនដឹងទេរហូតដល់អ្នកដេកយប់នៅផ្ទះយាយចាស់ដាំស៊ុបឆ្អឹងជ្រូកជាមួយសណ្តែកក្តៅនៅឡើយញ៉ាំបន្តិចទៅសម្រាប់លោកចៅសាកមើលផ្លែសារងដែលដាំក្នុងចម្ការយើងកសិករគ្មានរបស់ល្អគ្រាន់តែស្មោះត្រង់3ខែហើយខ្ញុំចាំអស់3ខែពេញក្នុងរយៈពេល3ខែនេះក្នុងរយៈពេល3ខ្ញុំដូចឆ្កែរត់រកការងារសងបំណុលលេបត្របាក់ការអាម៉ាស់ទាំងអស់ដើម្បីចាំថ្ងៃនេះ គាត់ដូចជាសួតដែលត្រូវគេបិទមាត់ទុកដង្ហើមចុងក្រោយពេលភ្លៀងធំនេះធ្លាក់មកទឹកភ្លៀងរាប់លានម៉ែត្រនឹងជ្រាបចូលភ្នំនោះគ្រប់ទិសវានឹងតាមស្នាមប្រេះថ្មហូរចុះយ៉ាងខ្លាំងបន្ទាប់មកវានឹងបុកទំនប់ក្រោមដីដែលខ្ញុំសង់ពិភពទំនប់ទឹកក្រោមដីនោះចេញមិនរួចថយមិនកើត។